បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកនំលេទៅដល់ពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃទី30ណាបងប្អូនណាបាទហើយម្សិលមិញគឺបងប្អូនខានមួយថ្ងៃគឺអត់បានចេញដោយសារមានការរវល់បន្តិចបាទហើយសម្រាប់ថ្ងៃនេះដែរគឺបងប្អូនមានតម្រុយឲ្យបងប្អូនបាទជាធម្មតាហើយក៏មានលេខពិសេសឲ្យបងប្អូនផងដែរបាទមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទសូមជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងណាបងប្អូនណាបាទដើម្បីជាការលើកទឹកចិត្តនិងដើម្បីបានមើលនៅ Channel បងប្អូនជារៀងប្រចាំថ្ងៃបាទជាងទេតម្រុយរបស់បងប្អូនឲ្យសម្រាប់ថ្ងៃនេះគឺមានម៉ោង 6:30 នាទីនិងម៉ោង 4:30 នាទីណាបងប្អូនណាបាទ2វេនបាទម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទអញ្ចឹងបងប្អូនសុំហៅលេខតែម្ដងគឺខ្ទង់ទី1បាទគឺមាន46បាទ08បាទ85បាទនិង12បាទសម្រាប់បងប្អូននៅក្នុង YouTube គឺបងប្អូនមានលេខ free ណាបងប្អូនណាគឺលេខ free ដោយបងប្អូនបានរៀបរាប់អំបញ្ញមិញហ្នឹងបាទប៉ុន្តែចំពោះសមាជិកគឺបងប្អូនមានលេខពិសេសឲ្យបាទអញ្ចឹងវាមានខុសគ្នាមួយក្របណាបងប្អូនណាបាទចឹងទេបងប្អូនណាដែលគាត់ចាប់អារម្មណ៍គាត់អាចតាក់ទងបងប្អូនបានបាទហើយសម្រាប់លេខពិសេសបងប្អូនគឺមាន12ណាបងប្អូនណាគឺមាន12បាទហើយសម្រាប់លេខអូសខ្ទង់ក៏មានអូសខ្ទង់10បាទនិងអូសខ្ទង់8បាទពីរក្របណាបងប្អូនណាខ្ទង់10ខ្ទង់8ហើយបងប្អូនអាចយកទៅលេខបូកប៉ុស A B C D ណាបូកប៉ុសបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2ក្របផងដែរបាទគឺមាន082បាទនិង165បាទពីរក្របនេះណាបងប្អូនណាគុណលេខបាទគុណលេខបូកប៉ុសដូចគ្នាណាហើយលេខបានទាំងថ្ងៃទាំងយប់ដូចគ្នាហើយបងប្អូនដែលគាត់ចង់តាក់ទងអាចតាក់ទងមកបានណាបងប្អូនណាព្រោះថាពេលខ្លះក៏បងប្អូនរវល់អត់បានចេញវីដេអូពេលខ្លះក៏តំណែងក៏ឆ្លៀតចេញឲ្យបងប្អូនហើយសម្រាប់សមាជិកគឺបងប្អូនបាញ់ឲ្យជាប្រចាំថ្ងៃបាទអត់ខានទេណាប៉ុន្តែចំពោះការចេញវីដេអូវាមានខានមានចេញបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចាប់អារម្មណ៍អាចតាក់ទងមកបានបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនមានប៉ុណ្ណឹងឯងបាទជូនពរបងប្អូនហេងសម្រាប់ថ្ងៃទី30ទាំងអស់គ្នាបាទ